ង្វឹកក្លឹបបាសេឡូណាទាំង6រូបដែលចេញមកអំពីថ្នាក់យុវជន La Masia ក្លឹបបាតត FC បាសេឡូណាមាននៅថ្នាក់បណ្ដុំបណ្ដាកុមារក៏ដូចជាយុវជននៅក្នុងវិស័យបាតតរបស់គេមួយដែលមានឈ្មោះថា La Masiaហើយតាមរយៈ La Masia នេះ FC Barcelona បានបង្កើតបាននៅធនធានកីឡាករលំដាប់ពិភពលោកជាច្រើននាក់ដែលក្នុងនោះមាននៅកំពូលកីឡាករដូចជា Lionel Messi, Xavi Hernandez ហើយនិង Andre Iniesta ជាដើមដែលពួកគេសិតតែកើតចេញអំពីថ្នាល La Masia ទាំងអស់ថ្នាលបណ្ដុះបណ្ដាលយុវជនមួយនេះមិនត្រឹមតែបង្កើតកីឡាករលំដាប់ពិភពលោកតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កើតបាននៅអ្នកចាត់ការទូទៅដែលបច្ចុប្បន្ននេះកំពុងតែបម្រើការនៅតាមក្លឹបធំៗលំដាប់ពិភពលោកជាច្រើននៅក្នុងថ្ងៃនេះយើងនឹងមកស្គាល់អតីតថ្នាលយុវជន La Masia ចំនួន6រូបដែលពួកគេបានក្លាយខ្លួនទៅជាអ្នកចាត់ការទូទៅរបស់ក្លឹប FC Barcelona ឥឡូវនេះដើម្បីឲ្យកាន់តែច្បាស់ថាតើ6រូបនោះមាននរណាគេខ្លះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាទី1កីឡាកររ៉ាម៉ុនឡូរ៉ែនឡូរ៉ែនគឺជាអតីតថ្នាលដែលហ្វឹកហាត់នៅ La Masia របស់ FC Barcelona កីឡាកររូបនេះត្រូវបានគេស្គាល់ថាជាអ្នកចាំទីដែលមានកម្ពស់ទាបជាងគេនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបរូបគេលេងឲ្យក្លឹប FC Barcelona នៅចន្លោះឆ្នាំ1926ដល់ឆ្នាំ1938បើយើងនិយាយអំពីសមត្ថភាពរបស់រ៉ាម៉ុនឡូរ៉ែនគាត់នៅមានកម្រិតនៅឡើយហើយភាគច្រើនគាត់ស្ថិតនៅក្នុងជំរើសទី2ដែលគ្រូដាក់ឲ្យលេងតែប៉ុណ្ណោះប៉ុន្តែបើយើងនិយាយអំពីអត្តចរិតរបស់គាត់គាត់គឺជាម្នាក់ដែលគេជឿចិត្តបំផុតនៅក្នុងក្លឹបបន្ទាប់អំពីគាត់ចូលនិវត្តន៍នៅក្នុងវិស័យបាល់ទាត់គាត់នៅបន្តបម្រើការងារឲ្យក្លឹប FC Barcelona ហើយនៅក្នុងឆ្នាំ1950គាត់មានឱកាសក្នុងការក្លាយទៅជាអ្នកចាត់ការទូទៅរបស់ក្លឹប FC Barcelona ទី2គឺលោកចៅឃីមរ៉ៃហ៍ចៅឃីមរ៉ៃហ៍ចាប់ផ្ដើមអាជីពបាល់ទាត់របស់គាត់ជាមួយនឹងថ្នាលបណ្ដុះបណ្ដាល La Masia ហើយគាត់បានចូលរួមចំណែកជួយឲ្យក្រុម FC Barcelona ឈ្នះពានរង្វាន់ជាច្រើនដូចជាពានរង្វាន់ Spanish Cup, Copa del Rey ហើយនិង Fair Cup ជាដើមបន្ទាប់ពីចូលនិវត្តន៍ពីអាជីពបាល់ទាត់លោករ៉ៃហ៍ត្រូវបានក្លឹប FC Barcelona អញ្ជើញឲ្យមកធ្វើជាអ្នកចាត់ការទូទៅនៅក្នុងឆ្នាំ1979លោករ៉ៃបានដឹកនាំក្រុម FC Barcelona ប្រកួតបានចំនួន41ដងនិងឈ្នះចំនួន17ប្រកួតនិងជាមធ្យមគឺក្រុមអាចរកបានពិន្ទុចំនួន 1.37 ពិន្ទុក្នុងមួយប្រកួតគាត់ក៏បានចូលរួមចំណែកក្នុងការដែលនាំឲ្យក្រុម Barcelona ចូលរួមការប្រកួតនៅក្នុងពានរង្វាន់ European Cup Winner ផងដែរនៅក្នុងរដូវកាលឆ្នាំ1979និង80ទី3លោក Charles Rizak លោក Charles Rizak បានចំណាយពេល44ឆ្នាំក្នុងការដែលបម្រើឲ្យក្លឹប FC Barcelona គាត់ក៏ជាអតីតយុវជនដែលបណ្ដុះបណ្ដាលចេញមកពី La Masia ហើយលេងជាទូនាទីខ្សែប្រយុទ្ធស្លាប់នៅពេលគាត់លេងឲ្យក្លឹប FC Barcelona គាត់បានបង្ហាញខ្លួនបានចំនួន630ដងសិតបញ្ចូលទីបាន197គ្រាប់ហើយនឹងឈ្នះពានរង្វាន់ចំនួន8បន្ទាប់ពីចូលនិវត្តន៍ជាកីឡាករគាត់នៅបន្តធ្វើការក្នុងនាមជាបុគ្គលិកផ្នែកបណ្ដុះបណ្ដាលនៅក្នុងក្លឹប FC Barcelona សូមបញ្ជាក់ផងដែរថាបុរសម្នាក់នេះហើយគឺជាអ្នកដែលចោះកងត្រានាំយក Lionel Messi មកកាន់ទឹកដី Camp Nou មុនដំបូងគេបង្អស់នៅក្នុងឆ្នាំ1991នៅពេលដែលអ្នកចាត់ការទូទៅគឺលោក Johan Cruyff ត្រូវចូលបន្ទប់វះកាត់ដើម្បីព្យាបាលជំងឺបេះដូងរបស់គាត់លោក Rizak ត្រូវបានតែងតាំងជាអ្នកចាត់ការទូទៅបណ្ដោះអាសន្នសម្រាប់ឈុតធំរបស់ FC Barcelona នៅពេលនោះលោក Rizak បានដឹកនាំក្រុមឲ្យយកឈ្នះទៅលើក្រុម Atletico Bilbao ដែលលទ្ធផល 6-0 ចូលមកដល់រដូវកាលឆ្នាំ2001និង2002លោក Rizak ត្រូវបានតែងតាំងជាអ្នកចាត់ការទូទៅជាអចិន្ត្រៃយ៍របស់ក្លឹប FC Barcelona នៅពេលដែលវត្តមានរបស់លោក Luis Van Gaal មកធ្វើជាអ្នកចាត់ការទូទៅរុករីសាក់បានចាក់ចេញពីតំណែងរបស់គាត់ហើយបន្តធ្វើជាលេខាធិការផ្នែកបច្ចេកទេសរបស់ក្លឹបទី4លោកប៉េបកាឌីអូឡា
Lục Pep Guardiola có cả tranh một bị thân à bắt đầu mà đá dù chốn là mà xìa phong đá. Hay được bê để quạt lại một lê nhà chút thông rồi bỏ club FC Barcelona cứ quạt sự thật là cả ông ca đặc nóm rồi bỏ lục Johan Cruyff. Nói chung mươi FC Barcelona quạt bán chinh nè bí rồi bán chơi chân hay bán áp vọt luôn rồi hôn khlai tới chia bà thiên cớm rồi bỏ club đi tại mà đồ. រូកត្រូវបានតែងតាំងឲ្យធ្វើជាអ្នកចាត់ការទូទៅរបស់ក្លឹបបាសេឡូណានៅក្នុងឆ្នាំ2008បន្ទាប់ពីគាត់ទទួលបានលទ្ធផលជោគជ័យជាមួយនឹងការដឹកនាំក្រុមយុវជនក្នុងនាមជាសិស្សរបស់លោកជូហានក្រុយលោកប៉េបបានយកគំរូតាមលោកជូហានក្រុយដោយជួយចាត់ដឹកនាំការប្រកួតដែលមានទម្រង់នៃការវាយប្រហារខ្លាំងបំផុតលោកប៉េបបានដឹកនាំក្រុម បាសេឡូណាដោយលេងនៅទម្រង់ទីគីតាកាបានលទ្ធផលល្អឥតខ្ចោះនៅក្នុងទឹកដីខេមនូបើយើងក្រឡេកទៅមើលចំនួនការប្រកួតសរុបដែលលោកប៉េបបានដឹកនាំគឺមានចំនួន276ប្រកួតឈ្នះ177ប្រកួតនិងចាញ់តែ10ប្រកួតតែប៉ុណ្ណោះរយៈពេល4រដូវកាលដែលលោកប៉េបបានដឹកនាំក្រុមបាសេឡូណាគាត់បានជួយឲ្យក្រុមនេះឈ្នះពានរង្វាន់ចំនួន14ពានដែលក្នុងនោះមានដូចជាពានរង្វាន់ឡាលីកាចំនួន3ដងកូប៉ាដេលរេយ២ដង Spanish Cup 3 đón, Champions League 2 đón, hay nâng FIFA Club World Cup 2 đón, Bộ Cup 2 đón phong đài. Bình thái bình đi tiến, còn có chênh nhạc P1 to khuôn phong đài, cứ P1 FIFA Coach of the Year chấm nguồn 10 đón, hay nâng La Liga Coach of the Year chấm nguồn 4 đón. Lục Pep Guardiola, từ bàn kỳ chặt tục tha chỉ nhạc chặt ca tu tớ, đó chụp chơi bóng phót nơi khả nông bộ vật xa rồi bỏ club FC Barcelona. Tí 5 លោក Tito Villanova លោក Tito Villanova បានចូលរួមជាមួយនឹងថ្នាលបណ្ដុះបណ្ដាលយុវជន La Masia នៅក្នុងឆ្នាំ 1984 ដែលពេលនោះជាពេលដែលលោក Pep Guardiola ចូលរួមជាមួយនឹងថ្នាលបណ្ដុះបណ្ដាលយុវជននេះផងដែរ គាត់បានបង្ហាញខ្លួន 3 ដងឲ្យជម្រើសទី 2 ឬក៏យើងហៅថា Barcelona ឈុត B ហើយនឹងចុងក្រោយគាត់បានសម្រេចចិត្តចាកចេញអំពីឈុត B នេះដោយទៅលេងឲ្យក្រុមផ្សេងជំនួសវិញពីព្រោះតែគាត់មិនអាចជាប់នៅក្នុងជម្រើសទី 1 របស់ក្រុម FC Barcelona អតីតយុវជន La Masia រូបនេះបន្ទាប់ពីបញ្ចប់អាជីពបាល់ទាត់គាត់បានចាប់ផ្ដើមការងារជាជំនួយការរបស់អ្នកចាត់ការទូទៅដែលនៅការនោះគាត់ជាជំនួយការឲ្យលោក Pep ដែលលោក Pep គឺជាអ្នកចាត់ការទូទៅឲ្យក្រុម នៅពេលដែលលោកប៉េបបានចាក់ចេញពីតំណែងជាអ្នកចាត់ការទូទៅឲ្យឈុតធំរបស់ FC Barcelona នៅក្នុងឆ្នាំ 2012 លោក Tito Villanova បានទទួលតំណែងនេះជំនួសលោកប៉េប ខ្លះជាអ្នកចាត់ការទូទៅជំនួសលោកប៉េបបានមួយឆ្នាំ គាត់បានជួយឲ្យ Barcelona ឈ្នះពានរង្វាន់ La Liga នៅក្នុងឆ្នាំដំបូងរបស់គាត់ ប៉ុន្តែជាអកុសល គាត់មិនអាចបន្តតំណែងទៀតបានទេ ដោយសារតែគាត់មានបញ្ហាសុខភាព លោក Tito Villanova បានលាចាកលោកទៅនៅថ្ងៃទី 22 ខែវិច្ឆិកាឆ្នាំ 2014 ដោយសារតែមានជំងឺមហារីក ទី 6 លោក Xavi Hernandez Xavi Hernandez ក៏ជាអតីតថ្នាលយុវជន La Masia របស់ FC Barcelona ផងដែរ ហើយបច្ចុប្បន្នគាត់បានក្លាយទៅជាអ្នកចាត់ការទូទៅរបស់ ក្លឹប មួយ នេះ បន្ទាប់ពីការចាកចេញរបស់លោក Ronald Koeman គាត់គឺជាបេក្ខភាពចុងក្រោយគេបង្អស់ដែលកើតចេញអំពីថ្នាលបណ្ដាល La Masia ហើយត្រឡប់មកដឹកនាំក្រុម FC Barcelona ពេលដែលគាត់នៅជាកីឡាករដែលលេងឲ្យក្រុម Barcelona Xavi គាត់មានពេលវេលាដ៏អស្ចារ្យជាមួយនឹងក្លឹបមួយនេះ គាត់ឈ្នះពានរង្វាន់ La Liga ចំនួន 8 ដង ហើយនឹងឈ្នះពានរង្វាន់ Champions League ចំនួន 4 ដង ហើយក៏សូមបញ្ជាក់ផងដែរថាមុននឹង Xavi គាត់ត្រឡប់មករួមរស់ជាមួយនឹង Barcelona ឡើងវិញ គាត់បានទឹកដឹកនាំក្រុម Al Assad ដែលមានមូលដ្ឋាននៅក្នុងប្រទេស Qatar ហើយក៏ទទួលបានលទ្ធផលជោគជ័យច្រើនផងដែរ បើទោះបីជាពេលបច្ចុប្បន្ននេះ Barcelona កំពុងតែប្រឈមនៅបញ្ហាជាច្រើនយ៉ាងណាក៏ដោយ ក៏សាវីស្ម័គ្រចិត្តនៅក្នុងការដែលមកជួយស្រោចស្រង់ក្រុមឡើងវិញ ប៉ុន្តែចំពោះលទ្ធផលយ៉ាងណាយើងមិនទាន់ដឹងនោះទេ យើងមានតែរង់ចាំតាមដាននិងទស្សនាទាំងអស់គ្នាអំពីលទ្ធផលនៃការប្រកួតរបស់ក្រុម Barcelona នៅពេលខាងមុខនេះ សូមអរគុណសម្រាប់ការទស្សនាហើយលោកអ្នកក៏អាច follow page Sport Talk នៅលើបណ្ដាញសង្គម Facebook បានផងដែរដែលគ្រាន់តែចុចនៅលើ link ដែលមានដាក់ជូននៅក្នុង description ខាងក្រោមនេះសូមអរគុណ